បាត់ដំបងវត្ថុជាតិ FM នៅក្បែរអារម្មណ៍លោកអ្នកជានិច្ចអ្វីដែលលោកអ្នកមិនធ្លាប់ឮបានមកដល់ហើយកម្មវិធីសំឡេងមនុស្សចាស់កម្មវិធីសំឡេងមនុស្សចាស់គឺជាកម្មវិធីវិទ្យុថ្មីស្រឡាងមួយដែលបានប្រួយផ្ដើមឡើងដោយមនុស្សចាស់និងនាំមកជូនដោយអង្គការមនុស្សចាស់កម្ពុជាក្នុងគោលបំណងបង្កើតវេទិកាមួយសម្រាប់មនុស្សចាស់ដើម្បីមនុស្សចាស់ក៏មានគោលបំណងផ្សារភ្ជាប់រវាងមនុស្សចាស់និងសាធារណជនដើម្បីឲ្យមានការចែករំលែកផ្ដោះផ្ដោនៅមតិយោបល់របស់ខ្លួនចូលមកក្នុងកម្មវិធីនិងឲ្យសាធារណជនយល់ដឹងអំពីស្ថានភាពបញ្ហានានានិងការចូលរួមចំណែកយ៉ាងច្រើនសន្ធឹកសន្ធាប់របស់មនុស្សចាស់ក្នុងសង្គមតាមរយៈកិច្ចពិភាក្សាជាមួយនឹងវាគ្មិនកិត្តិយសកម្មវិធីនេះក៏មានការចែករំលែកចំណេះដឹងនានាដែលទាក់ទងទៅនឹងមនុស្សចាស់ដោយធ្វើការចាក់ផ្សាយរៀងរាល់ថ្ងៃចាប់ពីវេលាម៉ោង5ដល់ម៉ោង6ល្ងាចតាមរយៈវិទ្យុជាតិចំការជែក FM 92.70 FM ខេត្តបាត់ដំបងឬតាមគេហទំព័រ www.pdi.batdambong.info ឬក៏លោកអ្នកនាងអាចចូលទស្សនាការផ្សាយផ្ទាល់រៀងរាល់ថ្ងៃពុធចាប់ពីវេលាម៉ោង5ដល់ម៉ោង6ល្ងាចនិងការផ្សាយឡើងវិញកម្មវិធីនេះតាមរយៈកុំព្យូទ័រឬទូរស័ព្ទ smartphone ដោយលោកអ្នកចូលទៅក្នុងគណនី Facebook វិទ្យុជាតិចំការជែក batdambong 92.70 FM ឬតាមគណនី Facebook របស់អង្គការមនុស្សចាស់កម្ពុជាដែលមានឈ្មោះថា HealthAge Cambodia ព័ត៌មានបន្ថែមពីកម្មវិធីនេះសូមទំនាក់ទំនងអង្គការមនុស្សចាស់កម្ពុជាលេខទូរស័ព្ទ0965071354 0719909080 800និង012-23-2946 វិទ្យុជាតិចំការជែកលេខទូរស័ព្ទ010-46-2006 017-46-2006និង088-846-2006ឬមកកាន់ការិយាល័យអង្គការមនុស្សចាស់កម្ពុជាផ្ទះលេខ305ក្រុមទី5ភូមិរំចេក4សង្កាត់រតនៈក្រុងនិងខេត្តបាត់ដំបងទល់មុខឈៀងខាងលិចសាកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជាសាខាខេត្តបាត់ដំបងសូមចូលរួមជាមួយយើងខ្ញុំដើម្បីជាការចែករំលែកមួយក្នុងការជួយលើកស្ទួយដល់សិទ្ធិការទទួលបាននិងសុខុមាលភាពរបស់មនុស្សចាស់ក្នុងសង្គមកម្ពុជារបស់យើងវ័យចាស់គឺជាដំណើរវិវត្តដែលមិនអាចជៀសផុតរបស់យើងទាំងអស់គ្នាដូច្នេះប្រសិនបើយើងរៀបចំសង្គមមួយដ៏ល្អសម្រាប់មនុស្សចាស់ពីពេលបច្ចុប្បន្ននេះសង្គមដ៏ល្អប្រសើរមួយនឹងរង់ចាំយើងនៅពេលយើងឈានដល់វ័យចាស់វិធីសំឡេងមនុស្សចាស់មាននីតិសំខាន់ៗប្រចាំសប្តាហ៍ថ្ងៃច័ន្ទនីតិសំឡេងមនុស្សចាស់គឺជានីតិមួយរយៈពេល1ម៉ោងពេញរបស់កម្មវិធីសំឡេងមនុស្សចាស់ដោយមានការចាក់ផ្សាយនៅសំឡេងរបស់មនុស្សចាស់ដែលរស់នៅក្នុងមជ្ឈដ្ឋាននានានិងតម្រូវឲ្យមានសម្ភាសន៍ពីស្ថានភាពរស់នៅបញ្ហាតម្រូវការការព្រួយបារម្ភនិងមតិយោបល់របស់ពួកគាត់នាទីសំឡេងមនុស្សចាស់នេះនឹងផ្តល់ឱកាសឲ្យលោកអ្នកជាពិសេសមនុស្សចាស់ចូលរួមនៅក្នុងការបញ្ចេញមតិយោបល់និងការចែករំលែករឿងរ៉ាវផ្សេងៗដែលពួកគាត់បានដឹងនិងបានជួបប្រទះសូមលោកអ្នកនាងចូលរួមស្ដាប់និងបញ្ចេញទស្សនៈនៅក្នុងនាទីនេះរៀងរាល់ថ្ងៃច័ន្ទនិងធ្វើការចាក់ផ្សាយឡើងវិញនៅរៀងរាល់ថ្ងៃអង្គារវេលាម៉ោង5ដល់ម៉ោង6ល្ងាចនៅថ្ងៃពុធនាទីភ្ញៀវប្រចាំសប្តាហ៍គឺជានាទីមួយដែលមានការអញ្ជើញមនុស្សចាស់និងវាគ្មិនសំខាន់ដើម្បីមកចែករំលែកនៅបទពិសោធន៍ស្ថានភាពជីវិតព័ត៌មាននិងចំណេះដឹងទាក់ទងទៅនឹងមនុស្សចាស់តបទៅតាមប្រធានបទដែលបានកំណត់និងស្នើសុំរបស់អ្នកស្ដាប់នាទីភ្ញៀវប្រចាំសប្តាហ៍ក៏មានគោលបំណងបង្កើតជាវេទិកាជជែកពិភាក្សាចែករំលែកនិងដោះស្រាយបញ្ហានានាជុំវិញប្រធានបទលោកនាងអាចចូលរួមពិភាក្សាបញ្ចេញមតិយោបល់ផ្សេងៗនិងដាក់នៅសំណួរដល់វាគ្មិនជុំវិញប្រធានបទពិភាក្សាផងដែរសូមលោកនាងចូលរួមស្ដាប់និងពិភាក្សាជាមួយវាគ្មិននៅក្នុងកម្មវិធីនេះរៀងរាល់ថ្ងៃពុធវេលាម៉ោង5ដល់ម៉ោង6ល្ងាចយើងធ្វើការចាក់ផ្សាយឡើងវិញនៅថ្ងៃប្រហោះវេលាម៉ោងដដែលនៅថ្ងៃសុក្រនាទីចាយរំលែកចំណេះដឹងអំពីមនុស្សចាស់ការស្វែងយល់អំពីមនុស្សចាស់មានសារៈសំខាន់ណាស់សម្រាប់មនុស្សចាស់ខ្លួនឯងនិងក្រុមគ្រួសារដែលមានមនុស្សចាស់គឺជានាទីដ៏មានសារៈសំខាន់មួយដោយធ្វើការចែករំលែកអំពីចំណេះដឹងនិងបទពិសោធន៍ដែលទាក់ទងទៅនឹងមនុស្សចាស់ដូចជាការវិវត្តនៃវ័យចាស់ការថែទាំសុខភាពមនុស្សចាស់ការរើសអើងការចូលរួមចំណែករបស់មនុស្សចាស់ក្នុងសង្គមនិងគ្រួសារ
លោកអ្នកនាងនឹងបានជ្រាបព័ត៌មានជាតិនិងពិភពលោកនានាដែលទាក់ទងទៅនឹងមនុស្សចាស់សូមលោកអ្នកនាងរងចាំស្ដាប់នាទីនេះរៀងរាល់ថ្ងៃសុក្រវេលាម៉ោង5ដល់ម៉ោង6ល្ងាចនិងធ្វើការចាក់ផ្សាយឡើងវិញរៀងរាល់ថ្ងៃសៅរ៍វេលាម៉ោង5ដល់ម៉ោង6ល្ងាចដដែលតាមរយៈវិទ្យុជាតិចំការជែក FM 92.70 MHz ខេត្តបាត់ដំបងកម្មវិធីសំឡេងមនុស្សចាស់នឹងមានការចាក់ផ្សាយឡើងវិញនៅថ្ងៃអាទិត្យវេលាម៉ោង9ដល់ម៉ោង10យប់រៀងរាល់សប្តាហ៍គឺមាននៅតែវិទ្យុជាចំការជែក FM 92.70 MHz ខេត្តបាត់ដំបងដូច្នេះលោកអ្នកនាងប្រិយមិត្តអ្នកស្ដាប់សូមកុំភ្លេចរង់ចាំនិងតាមដានស្ដាប់ទាំងអស់គ្នានឹកឃើញកាលមុនកាលកូននៅតូចជាងគេមានបងមើលថែខ្ញុំបាទសូមគ្រប់ជម្រាបសួរលោកអ្នកនាងប្រិយមិត្តដែលកំពុងតាមដានស្ដាប់ការផ្សាយពីវិទ្យុជាតិចំការជែក FM 92.70 MHz ខេត្តបាត់ដំបងជាទីមេត្រីបាទនៅក្នុងកម្មវិធីសំឡេងមនុស្សចាស់យើងបានវិលមកជួបលោកអ្នកនាងប្រិយមិត្តអ្នកស្ដាប់ជាថ្មីទៀតនៅក្នុងនេតិភ្ញៀវប្រចាំសប្ដាហ៍នៅដើមបាទឆ្នាំ2018ចូលបាទនៅថ្ងៃនេះបាទតែម្ដងបាទយើងចូលឆ្នាំថ្មីបាទហើយនៅក្នុងកិច្ចពិសាយើងនីតិភ្ញៀវប្រចាំសប្តាហ៍លោកនាងប្រិមមអ្នកស្ដាប់តែងតែបានជួបនៅក្នុងកិច្ចពិភាក្សាដែលយើងមានវាគ្មិនហើយក៏បានលើកយកប្រធានបទដើម្បីធ្វើការពិភាក្សាផងដែរបាទដូចសពដងនៅក្នុងកម្មវិធីសំឡេងមនុស្សចាស់គឺតែងតែមានវត្តមានខ្ញុំបាទអញ្ញាមច័ន្ទជាអ្នករៀបចំជូននៅសម្រាប់សម្រួលនៅក្នុងកម្មវិធីនេះហើយក៏មានការរៀបចំប្រួយផ្ដាមឡើយដោយអង្គការមនុស្សចាស់កម្ពុជាផងដែរបាទនៅក្នុងថ្ងៃនេះពីកម្មវិធីសំឡេងមនុស្សចាស់គឺបាទយើងមានបាទប្រធានបទដែលធ្វើការពិភាក្សាតកតងទៅនឹងគុណម្ដាយបាទគឺជាប្រការមួយដែលមានការល្អមែនទែនបាទសម្រាប់ទាំងយុវជនបាទទាំងមនុស្សគ្រប់រូបតែម្ដងបានស្វែងយល់ទាំងអស់គ្នាថាតើម្ដាយដែលគាត់បានបីបាច់ថែរក្សាហ្នឹងគឺនឹងមានការពិភាក្សាយើងនឹងស្វែងយល់ទាំងអស់គ្នាហ្នឹងយ៉ាងដូចម្ដេចបាទសម្រាប់ប្រិមិត្តលោកនាងកំពុងតែតាមដានស្ដាប់យើងអាចចូលរួមបានក្នុងកម្មវិធីដែលយើងមានទូរស័ព្ទចំនួន3ខ្សែលោកនាងបងប្អូនយើងកំពុងតែស្ដាប់យើងចង់ជាការចែករំលែកអំពីប្រធានបទយើងឬក៏ជាសំណួរមកកាន់កម្មវិធីអាចចូលរួមបានលេខទូរស័ព្ទគឺ017 462006 088 846 2006និង010 462006សម្រាប់វាគ្មិនចូលរួមនៅក្នុងកម្មវិធីយើងនៅពេលនេះក្នុងបន្ទប់ផ្សាយតែម្ដងគឺបាននិមន្តចូលរួមហើយបាទគឺជាព្រះសង្ឃពេលនេះខ្ញុំកណាសូមបាទគឺព្រះអង្គគ្រូមេត្តារកតោវិញប៊ុនរងនិមន្តពីវត្តពោក្នុងកណាសំក្រាប់ថ្វាយគុំអរគុណចម្រើនពរបងដូចលោកនាងប្រិមមអ្នកស្ដាប់បានតាមដានស្ដាប់នៅក្នុងកម្មវិធីយើងជារៀងរាល់សប្ដាហ៍ហើយក៏ដូចជានៅថ្ងៃនេះបាទគុណម្ដាយបាទយើងចង់ដឹងថាតើគុណម្ដាយនឹងមានធំធេងបាទយ៉ាងម៉េចហើយសម្រាប់កូនចៅយើងត្រូវតែមានការតបស្នងសងគុណអំពីគុណម្ដាយឪពុកម្ដាយនឹងយ៉ាងណាបាទដូច្នេះហើយយើងនឹងបានដឹងនៅក្នុងទាំងកថាបែបប្រពុទ្ធសាសនាថានៅក្នុងគុណម្ដាយនឹងមានការទូមានអប់រំនឹងយ៉ាងម៉េចហើយពីការបាបបុណ្យនឹងយ៉ាងម៉េចអំពីម្ដាយខំបីបាច់ថែរក្សាមើលថែកូនចៅតាំងពីតូចរហូតដល់ធំផ្គត់ផ្គង់ឲ្យមានគ្រូសកលបាទថារៀនសូត្រមានគ្រូសកលហើយនឹងថាត្រូវតែតបស្នងយ៉ាងដូចម្ដេចហើយបើសិនជាមិនបានតបស្នងទេមិនបានយកចិត្តទុកដាក់ទេទុកគាត់ឲ្យឯកការចោលម្នាក់ឯងចឹងឬក៏បោះបង់គាត់ចោលនោះតើតានឹងមានការគេថាបាបបន់ឬក៏ថាកូនអកតញ្ញូនឹងយ៉ាងម៉េចដូច្នេះហើយនៅក្នុងកម្មវិធីយើងផ្ដើមនៅក្នុងកិច្ចពិភាក្សានេះខ្ញុំកណាប្រកេនសំនួរទៅកាន់គុណចាស់តែម្ដងតេតងទៅនឹងភាពជាម្ដាយផ្ដើមនៅក្នុងកិច្ចកម្មវិធីយើងព្រោះយើងបានពិភាក្សាតេតងទៅនឹងគុណម្ដាយអញ្ចឹងគុណចាស់អាចតេតងទៅនឹងបញ្យលអំពី
ียบเจียมบัดได้ดูเจียกาบังการจินจำใบบ้านถ่าต้อมกาปีนึงกาต่อสู้ลำบากลำใบโกนเจียดามนิมนต์ปองเจียปฐมสมกระถอยบังกรมจิมปูประหารตนาไตรตั้งใบดาวสกไดกรบนังสกไดกระทลาสมจำรานโปจิมปูปดบริษัทซาตุสอบรอกรบรุกตั้งอได้กำปองตามดานสดับในสำเร็จวัตถุจำกายเจขนองเนตีกรรมที่สำเร็จมนุษย์แม่กรรมวิธีสำเร็จมนุษย์แม่โปดาวสักใดนักรถลักนังกาสลายรอบอ่านนังจำรานโปบองวิธีก่อก็ไหนเตะโตนขนองเพียบเชี่ยมาได้เพียบเชี่ยมาได้นี่ปรากฏมาจากนังยิ่งโยมดอยจานบานดังไฮโปเปียธรรมดายนั้นอันนั้นคือเชี่ยเพศาขมายได้ยังตายแต่หาธรรมดายท่าท่ามะท่าใหม่ในขนมเพศาบัลไลเปียธรรมดายนั้นคือปราเปียธรรมเมตดาเมตดานั้นยังเป็นอาจารย์ประโยชน์เปียดังติโปเปียธรรมเมตดานั้นคือเมียนในปีอย่างตีมวยคือปราทัศตรีเนี่ยรอบอาโนโกนปอดตั้งเมียนในไตเตตเจมีดาสตรีไอ้นะได้รอบอานจมพกโกนสตรีนุ่งลูกไอชมุทามีดาหรือก็มาได้ตีปีเปียธามีดาปลายถาสตรีในยังโกนในการปอดตั้งเจในไตเตตเจมีดาสตรีไอ้นะยังโกนในการสตรีนุ่งชมุทามีดาหรือก็มาได้หนึ่งเองจังเพียบชีมาได้นั่นคือเยียดโยมปกติมาจะดังสระพายเพียบชีมาได้คือเจียนเนี่ยได้มีก้นดอกไครเลงจมพุก้นใจประสัยกรุบรูแต่โตดอกน้องก้นนี่ยังกระดาษมาส้มเลิกประสบใครพอได้ไปเรียนยังก็มันสมบูรณ์ในน้องโกเดกาโซดน้องโกเดกาโซดนั่งลงสมได้ท่าเมียดานั้นตกโดยจิกตอมตกโดยจิกตอมสำหรับกวนใจประสัยเมียตรังโกดิกังปรูมิเมียดานั้นลกโปลถ้าตกโดยจิกตอมเปียถ้าตกโดยจิกตอมในขนมตีนี้คือสำดาวโยกกาโจมกจับประเดี๋ยวสันที่ขนมตีในมาได้จังตีในมาได้นั้นคือตกโดยจิกตอมสำหรับกวนใจประสัยโจมกจบโจมกสนะโจมกอาศัยอ๋อประมวลคายดับไงแต่เหยียดโยมตายดังเลยบ่ประมวลคายดับไงนั่งตาเมียดาดอกบอยยืนตาหมาได้ดอกบอยยืนนั่งกอดร้องตุกลมมาโดยมาได้คลาอันนั้นเหยียดโยมในเชียร์หมาได้เกินนั่งดังชิบะบ่คือลมมาไกลเลยนะเหยียดโยมกาโปปตีโกนนั่งคือจะเรื่องได้ลมบะได้สตรีต่างไลตรอมลมบะนองกาปูปัวปูโกนประบุนคายดับไงนึงเหมือนแม่นจะเรื่องงี้เต้ไปคลาดยังยังจีบร้อยยังอัดทลอบปัวปีอัดทลอบไอ้นึงยังใจตาทาใจทานเจ้าปอปันใต้ขนมเดียมจีบมาได้นึงเราไปเด็กโกนเจ้าจับประเดี๋ยวสันทีขนมปีอาศัยนั่งหนังคล้วนคือเมียนสุดได้ลมบะกรุบแบบยางต่างอ่ะไอระยะบัดต่างบุญได้ก็มันสูลดาก็มันสูลองคุยก็มันสูลจิตเต้าเอริยาบัตสครุปใบยางต่างอ้อสำหรับมาได้ได้มีนสัตว์เจ้าหมกจับประเดี๋ยวสันทิหายมันแมนจะเรื่องงี้สูโดยการในปีกับมอมในลีเดบอจังให้บานพระสมาสัมพุทธองค์ตรงสำแดงท่าเมียดาดังโดยตกโดยจิตโตมสำหรับโกนใจประสัยมองประเดี๋ยวสันทิขนมไตรบกอดให้บอลสูตีนแต่เต้าเรื่องเรื่องการได้เพียบเชื่อมาได้นั่งการจึงจำใบไทยรษาในเปย์ได้ดังทักโกนหมกจับประเดี๋ยวสันทีขนมตีในกอดหายในขนมขณะเปย์นั่นคือปรุงแบบวิหารทอต่างบุญเมียนเมตาเมียนกะรณะเมียนมุติตาเมียนอุเปฆาบานการลังจิมปูโลกการลังจิมปูโลกปอจังบานเมียนกำนาบรบบบรรดาเชิญการลูกเป่าถ้ากูอ่ะสู้จัดอันดับไม่อ๋อประมูลค่ายไม่ปอบตีสู้ตรอมจันโกโยนละหัดละไหอาศัยบทพิญญาพยาชีวิตมาลังหายไม่นู่นนึกสลันลมบ้ามาดักมันอัดบากเกิดต
tôn tưng ở tay khai một chết chết bật trong khơi bọt bị xây bèl chlong tôn lê mai chư na chư cây chư kra hô ô bà mây stơ phót chư vết chạ lô kê vị say mai chú riêng mọc rong chăm bà mai ban chlong phót viê thông mai sạp con dung mai chùm nằm xâm lên con tối đôi bằng đám sạp xam trung mai ôi là hai bật mai chừng châm con mai thật nạ mai thật nòm bòm bê bay bòm lôm bòn đất chlong cắt đầm nạ nây lô hất đất đòi ra đất là sát chẳng bây dân sắp tới dân ai bì cha nạ khuyên con còn đang cây lên nè con này nạ đang xông chôn bòn thả phép chìa mặt đáy nâng cư chìa nẹ miên con đọc cây lên chùm bố con bò sầy đại dân mình ai đi bò bàn thế chì bì xe bê khá dân mình bàn đăng ẩm bì con nâng phép chìa mặt đáy nâng dân dân bài tới chìa phê bà hè chẳng nhận thật con nói chẳng bán bố thả hiệp chìa mặt đáy nó cứ miên tu nửa tí chừng châm bay bay thay ra xa côn bị bố bịa thả côn nâng cứ xâm đau dốc nẹ đáy miệt đá bị đá có bay chừng châm có bay chừng châm bố chẳng cao đọc hai trâu chừng châm bay bay thay ra xa rồi hốt là riêng cho miên cứu xoa mây phải dìa tờ nâng mà xông chung bóng bản năng sân bố cái nào ở bà con đài chìa thế đại ca bỏ ông con cha nó không cả phần vô tất cả bóng bộ lục để sắp đạp bầy thừa dạng ná ở miền ca xoay vô tầng ọc nia xâm rạp bóng bộ dương đại miền ca dừng chìm xét cư công bông tài mơ bầy bài thai đã xa bộ mặt đai đại quạt trả cho riêng tơ nó không cảm thấy xâm lê mình nụ chán nắng thừa dạng ná cư chỉ cả tọp xa nong xong cun đầm bầy ỏi dừng con ông niềm chìa cồn nắng cứ miền gào thà thôi dừng ná miền côn ở trên mặt đài bỏ dưỡng người ta thật tại cọt cứ trên mặt đài miền côn miền tên khi nhóm con ná miền nơi chùm nội bằng to tiệt đài xâm rạp côn chá nó con ông ca sẵn kết khơi bà chọc bọn này thật ta xâm rạp bọn phố bà chìa bọt nâng cứ đòi xa tại gà tha xa máy bà chạy bà chìa nâng có can tại miền ca đi chìm ra anh chân tư hay mà nụ dương mình nè có miền ca chìm nạ xa rộng thua ca kết ca nghi chăng ai bê khắc có chăng ai bì ở bốc mà đài chừng này côn chá xa kết khơi thật ta bà chạy bọn đi nè ca cà rút ca đăng côn nâng xâm rạp bốc mà đài nâng miền ca prai prù dường mạch đài côn môn tệ tô rương ca cà rút đăng côn bà dân xuân kê tư สมัยปัจจุบันเป็นการปลายปลูจานปลายปลูเตียงเตียงแกกรุบไปปลูแกกรุบนั่งเมียนใบตีมุ้ยกรุบโดยกายตีปีกรุบโดยเวชาตีใบกรุบโดยจัดบัดตามยังบรรดาธรรมสังเกตเคยก่อนจะประสัยมุ้ยจำนวนได้บ่มันตั้งอ่อเต้หากใบโดยจัดการตะเคียดไงchênh trả cho ngàm bí ca của rốt đăng côn mà đài ở bốc năng ạ. Đại sao ấy? Đại sao bê khát thức quát đại sao ẩm nay ạ bì chia thà bởi dây chăm tức đại thà mình đăng côn đại sao mâu hạ chung ẩn bằng cứ mâu hạ ạ bì chia nó chôn một bật bằng rìa ráng thức hơi ở quát năng mạnh ai dôn chút bác ẩm bí côn cứ sự đầy lọ rồi bỏ quát. Rồi hốt đoàn biên đại khát thức kì chào thắng mai nâng biên côn nó trăng nè. Côn này? Tốc nâng biên côn nó trăng nè.Quạt cái xua chứ còn tay tuần tâm đừng dân xua tham ta mai hai đừng tục miên côn một trăng ná dân chọc xua hồn ảnh ta có ba muối đầy pi trường pi nâng nẹ ná đẹp bằng cả đòi ta bè ân bè prom bè ạ tì tê chỉ đẹp bằng cả đòi dân rưu coi dàng nè tha ọt thì bè đầy bằng cả dân cứ bè ông bốc bè mặt ai nè ảnh chỉ đẹp bằng cả dân ấy mà giang tiết tệ tô rừng ca của rộp nằngอ่าโดยจานเมียนกระตาจานนะได้โทรไอโกนจานนั่งการแต่คลิปง่ายจังจะปีกากรบนั่งแหละจะไปใช้กาใส่กบกาใส่กบนั่งก่อจีให้ก่อจีเรื่องมวยได้โทรไอเมียนกายุลเข้าการแต่จานโทรเขาเราได้โทรไอหนักคลานนั่งเมียนกาประมาทเมืองเงียจมพัวมาได้จมพัวปกจังเตอไอแต่โตเรื่องกายจมหน้าสระหนึ่งกายจมหน้าสระหนึ่งไปคลาเต้าก่ออาตมาเนี่ยก็เป็นมันซีจุ่มเราได้บางทางปัญหาเพียงครั้งคือกระต่ายจีเพียบได้เทิร์กกอดบังคอมจัดจุ่มหน้าสระกับเทิร์กการสระไงไอ้ตกมาได้เจ้าตกปกเจ้าตกโกนเจ้าไปคลาดตัวยังปะบะประตูกอดนะปะบะทั้ง
tháng mọc bị con đăng con thầm bên thầy bê khá tốt đôi xa à bánh hà của bê hắn cứ bằng khom con ao chênh chạ bì bì miệt tập hùng cầm đá tớ tư thôi ca nó sẽ kế tớ à ca của rộp ca đăng con nước viên căn đại trình ngài hay nè khá tớ tiết nhưng mà đá thầm sân kết khơi anh tớ bê khá ọt bán kết đập bụ qua tể đập bê chênh tớ sọc thay tớ của rê bực nhưng mà đá thầm miên bật phẹ ấy những cái tớ nhưng nè khá tớ bán tớ đo rộp lôi cả prạ ca bạn hãy có bạn chấp lực nực hơi đặc quân cứ dựng đây là ở bao mà đây ở bao quạt để quạt cứ tận sờ bay nâng mật phe chụp chôm cù con thật gì đấy à prạ khai nó còn đây nhà ở mày hay chôn nát tóc con pi bay nát ở mày mờ từ thiết của miền này à nâng về chuyện riêng bài dương cù cất từng ốc nia bỏ à vậy điều sầm khăn nâng cứ ca của rộp nâng nhiệt nhôm luôn anh đăng cho bạn này vì pro sầm mai bay chạy bón nâng về si nâng nâng bất tử niệm nhưng mà đạt mà sống lực bất tử niệm mũi trăng bất phi chia co thả nơi không thay nhà na cốt nâng cứ bằng bà bát và xem thì cao sáng sự ban niệm mất khơi khơi mê cấu tập bao đặc cồn cổ đúng không khơi mê cấu bao đặc cồn cổ ấy từ tu su prasama samputa hai ấy ban chia bài tôi chỉ mê cấu nâng tập bao đặc cồn cổ từ mình ban tập bất bằng trong phi chia co thả nơi không nhà na cốt tập cao tứ mà đa yếu bốc bài ai rủ sruol nâu sọc sáy to tầm miền ca của rộp vậy tớ bây giờ tôi báo đọc câu chẳng tại tớ ao tầm lại kia chui ní chui nô thôi ní thôi nô tớ làm bấy ở cái ban chỉnh châm rủ rủ chẳng tay bỏ vì hạ bây đôi chia tham mà đá côn cố tầm bao mê câu tới bàn tay đọc pe ní cứ mê câu tầm báo đọc côn cô bình tớ giọt chặt giọt thà miền tây bỏ nên pha sông chuồng bò đang sẵn quân cha tạ tôn tân năng cam thi dâm lên mình cha nước nông địa tì nhiều trăm sáp đá đại cầm bông xài tránh vì vật chiết trong cà chê nơi bên đi bị cam thi tự tu vô cái bề mặt đại chùa rúm bà sôm chỉ biết xuống bạn ba chỉ xuống bạn ba đại lục bà sôm sôm ở prab chmu hay tu sáp bị khăng nè tất cả bề mặt dương bản đằng phong bạn ba nhầm ba thuộc kẻ sướt tu sáp trên bị phùng chế không sáng tập nản bà sôm mai áo chỉ bẹt luôn, mà cô na cột bôi chia con đồng bên ta cô nó chia mình đại, ta đã xem cái na trong mi sừng nhau mũi trong xương của ông cùng bị bệnh hạ cồn, u ti ho là cô nâng cao máu không lẽ là mình cột tật, hơi mà đại cột cô mũi mòn chân pi mòn chân, ai ai xong cồn đây biết nào đấy tiền, là xong gặp phải cùng lý không? Bà ơ con mà lục sượt bà xùm chùm biệp liền tự tôn từ nâng xùm nua rồi bỏ lục sượt cơ nà xùm bà kênh chùn con chả tự tôn được cả với xùm nua nhóm mà xanh chứa con cạt mong hãy có mối có bị cò lùi ca bì có bị cò lùi ca sẽ tệ mình cực rắn tại ai tọp con mà đánh đôi mà đánh bà tam ca bật tư rương mà đai ở bốc chân châm con đòi chẳng cư mình tiêm ti bật nà trọc ca tọp con thể bị pro bị thả tóc bạc ca đây chôn nó cứ sầm đai vô đẹp đầy phơi nó ốp bạc ca rạ mồn ốp bạc ca rạ mồn chẳng mà lâu sầm đai anh thả cắt tình yêu nâng cắt tạo với tí tóc bạc ca đây chôn tóc bạc ca đây chôn nó cứ nó không tóc bạc nó không thó lâu sầm đai anh thả chỉ thó đại bà cô đọc bạn đây cũng rõ bì bố nó tí mũi tóc bạc ca đây tí bí cắt tạo với tí bộc bạc ca đây chôn nó cứ đại tha đọc ban đây cầm rót cứ cầm rót đo bộc cô nát đại phơi côn từ lơ kê hái mình prạt ná tiêm tia trong ban côn một vịnh mẹ phơi lọ từ lơ kê đào ná miên tâm là há đường lô hẹ chi bạch chảy có phần tài mà đã yêu bốc vinh nè nơi pe để quạt quạt chỉnh trầm côn nhiệt nhôm chỉ bạch bốc đang ai sô thả không chất nhiệt nhôm miên đại tiêm tia thả côn đang côn thế nay con anh trâu tật đăng con anh trâu tật chỉnh châm anh trâu tật mơ thai ra xa anh cứ mà đáy ốp bốc màn đáy đặt lẹ khăn chung buộc cô nà thì cứ chỉnh châm pro cóp đáy prom bèo bì hi ra thô tặng buồn có bần tài
cách này ca đăng côn đăng ạ tôi bây chỉ đăng côn cái đây mình đăng côn cái này nắng mà lại phục ở tiệm thì phần tái à ca đăng côn cứ cắt tình yêu cắt tao bị tí nó cứ chưa cắt tao bằng cách cứ chia tu là tí rồi bọc côn chạy pro sợi bị pro cắt tình yêu nó phải thả đăng đầu côn à tao đăng đầu ôp bạc ca đó đây là tay bàn thôi hai chấm buộc luôn cho bây giờ sầm nôi nhom thả bà côn nó sợ ta sợ tệ mình cột còn tao ơi đăng côn chẳng mày ơi tọp côn chẳng mày anh đang ọt bánh hà ấy tế bộ đang xông chôn nhôm bằng đăng bộ cái nào ọp bà côn lô nên nên bây mình sẽ làm cho tìm trái dương đừng bằng to tất cả cái dịp xa dương tiết bằng tài bị cảm thấy có miền này sẽ đầy đi ca clay đấy đồng bày chạy chôn tất cả lô nên nên bây mình sẽ làm được chứ xông chơi nhờ lô nè tất cả là sẽ đáp tiện tôn tất nâng côn mà đài ní bằng thai mặt xông chơi nè ជាព្រះរស់ជាព្រះតែមួយគត់ដែលបានស្ថិតនៅបីបាច់មើលថែទូមានប្រដៅរូបកូនម្នាក់ម្នាក់ជាប់តាំងតាពីក្នុងផ្ទៃរហូតដល់កើតនិងធំពេញរូបរាងខ្លាយជាសសរទ្រូងក្នុងគ្រួសារនិងជាសសរទ្រូងក្នុងសង្គមទង្វើនឹងការលះបង់របស់ព្រះរស់មិនថាពេលណាណាទេគឺព្រះតែងតែចង់បានរូបកូនកូនគ្រប់គ្រប់គ្នាបានល្អ យោងតាមការដកស្រង់ប្រសាសន៍ចុះផ្សាយក្នុងគេហទំព័រក្នុងស្រុករបស់នាយិកាអង្គការសិលីកាលើកឡើងថាម្ដាយគឺជាអ្នកបីបាច់ថែរក្សាស្និទ្ធស្នាលជាមួយកូនតាំងតែពីនៅក្នុងផ្ទៃសំខាន់បំផុតរបស់ពុកអរិយាពីប្រមូលខែដែលកូនធំតាំងពីកជាកូនឡើងរហូតដល់ទៅគ្រប់អាយុដែលអាចត្រូវចេញពីផ្ទៃរបស់មាតានោះគឺកូននៅជិតស្និទ្ធជាមួយម្ដាយ ตัวไอ้กบาลมาเป็นมาได้ก็ได้มาได้ต่อกำลังหนึ่งใบใบเธอหรือว่าโกนทำอะไรบางพวกเราต่อโกนทำตัวจะทำก็ได้ก็เลยแต่ตัวเลยแต่ตามกุดคงมือการเข้าใจแต่เลยโกนเป็นแบบโดยที่นั่นมาได้จิตนั่นจะมองโกนดังตุกกระเดียดมือโกนภายหลังใบบอมหนักงอมโกนจิตยังมาปกแม่เนียนในถ้าปกมันยืนตัวนั่นเองจะได้ ก็มาได้มาได้ร่างกายสุขสันต์ของคนหัดนี้คนใจกรุบกรุบเตยแต่ตอบสนองสองคนมาได้เว้นรายการเมื่อไทยประดับเพียบเกาะกระดายมาตัวเชียร์วัวการเงียยางนากระดอยก็มาได้เจริญเงินเติมมาได้ปลุกมาได้ยืนใบบัตรทองมาได้ยืนจำใบบอมหนักหนอมอยู่ท้ายมันจะเอาเงินเงินทองมาได้เลยแต่ถ้าเราไปยืนทำได้ยืนไปกึศกูอัมพีรุ การที่จะไปบัตรมาได้ยังคือรู้ในคำสั่งคงยืนอันนี้นะในบัตรมาได้ยังคือมีแต่โกงจังยังไงแต่ยืนเนี่ยประตูเป็นตุกบนโดยยังรอกเพียงแต่คือยืนเนี่ยสถาบันไอเชนเจนในคือจะมาปกได้ก็เป็นได้ประตูจะยังมาก็ได้ตู้จะยืนเก็บใบบัตรไทยรักษาเป็นได้แต่ถ้าหนังเอาไปได้โกงมาต่อคือมาปกได้ให้เรื่องจะทำกับเอาเธอมาได้ก็ได้ ยังไม่ทางกับอัลเทอร์ไว้ได้เมื่อเราคบบนโลกในเรื่องการเรียนกระดานระบบอะไรอย่างเป็นสลับพอแก่รูปในลอในครองสังคมที่เกี่ยวจะไปปัญหามวยระบบอะไรกับรูปจำนายพระองค์ครูเมตตาริเกตาอวิญบนนารงมีนเทระในการอัมพีกาดังกุลมนุษย์มันอาจคว้าบานเลย คือเมียนในกรุบสมัยกาลพระองค์ก็บ้างปัญโยตามใบประพุทธศาสนาผ่องได้การดังกลนี้ได้จากการปัตนะมันนุ่งในขนมโลกนี้มันไอ้ควักกัตตัญญูตาทอบานเตมันท่าสมัยกาลนะก็โดยเฉพาะสังคมนาเตคือมันนุ่งมันไอ้ควักกัตตัญญูตาทอบานไอ้กัตตัญญูตาทอการดังกลนั่นคือเจียกัมปูในทอในขนมไตรโกดาทอ ประปุ่นบางสมัยอันปีใส่แจ๊กกัดแต่ยูนังคันเตยฉันกัดแต่ยูกาดังกลนั่นคือเชี่ยกับปูในทอขนมโลกโดยฉะนั้นจีรูม้ากาดังกลอปงมาได้หายตอบสนองสองกลปุกวาดตึงปีคือจีตัวในเต้รบกวนใจกรุบกรุบรูปประสันบะยังเหมือนบ้านตอบสนองสองกลต่อปุกวาดเต้ลูกดาวเวนยังจ้าเวงใจใจนั่งเฝ้าด่ายังโดยขณีได้
បាទលោកនាងប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីបាញ់មិញជាសេចក្តីរាយការណ៍បន្ថែមរៀបរាប់អំពីគុណម្ដាយតកតងទៅនឹងបទយុការបាញ់មិញដែរខ្ញុំកណាប្រកេនជូនគុណចាស់បន្ថែមបន្ទាប់ពីមានធរណីការបាញ់មិញហើយគុណចាស់មានអ្វីបន្ថែមនៅក្នុងសេចក្តីរាយការណ៍នេះតកតងទៅនឹងគុណម្ដាយនេះនិមន្តព្រះអង្គអត់ទៅបងយ៉ាងផ្ដាសាយគុណណាតកតងរឿងកូននឹងញាតិញោមជាពិសេសកូនចៅប្រុសស្រីត្រូវឲ្យប្រកាសដោយបត់យកការលើកឡើងអញ្ចឹងតែពេលខ្លះទៅយើងមិនបានឲ្យតម្លៃទៅលើគុណនៃលោកទាំងទ្វេទេអញ្ចឹងបានខ្ញុំកណាអាត្មាតែងទៅលើកឡើងថានៅពេលដែលអ្នកមិនទាន់បានคลายខ្លួនទៅជាម្ដាយគេនៅពេលដែលអ្នកមិនទាន់បានคลายខ្លួនទៅជាឪពុកគេពេលនោះអ្នកនឹងមិនបានស្គាល់អំពីគុណតម្លៃសេចក្តីល្អពិតនៃលោកឪពុកនិងអ្នកម្ដាយឡើយក៏ប៉ុន្តែនៅពេលអ្នកដែលអ្នកคลายខ្លួនទៅជាឪពុកគេហើយអ្នកคลายខ្លួនទៅជាម្ដាយគេហើយអ្នកនឹងដឹងកាន់តែច្បាស់អំពីគុណគឺសេចក្តីល្អរបស់លោកឪពុកនិងអ្នកម្ដាយសម័យពុទ្ធកាលមានព្រះជាមួយព្រះអង្គព្រះនាមព្រះបាទអាចាទសតុវេតិហិបុត្រកាលពីខ្លួនឯងមិនទាន់មានបរិជ្ជបុត្រនឹងមិនដឹងថាបៃតានឹងមានគុណដូចម្ដេចទេរហូតដល់សម្លាប់នៅបៃតានឹងសម្លាប់នៅបៃតាប៉ុន្តែក្រោយមកនៅពេលដែលបៃតានឹងស្លាប់បុត្រខ្លួនឯងក៏ប្រសូតនៅពេលដែលគេប្រាប់ថាបបិទ្ធព្រះសម្មតិទេព្រះអរោះរបស់ព្រះអង្គទ្រង់ប្រសូតហើយនៅលើពាក្យនៅពេលឮពាក្យថាកូនប៉ុណ្ណឹងញាតិញោមអាទឹកចិត្តនៃទឹកចិត្តជាឪពុកទឹកចិត្តជាម្ដាយនឹងវាជ្រោជ្រាបដល់ស្បែកសាច់សរសៃនឹងក្រៃលែងណាស់ហើយនៅពេលនឹងឯងដែលព្រះរាជាបានគិតឃើញថាអូអាត្មាអញពីដើមគិតថាបៃតាមិនមានគុណរហូតដល់សម្លាប់ត្រង់តែតាមការពិតទៅបៃតានឹងត្រង់ស្រឡាញ់ណាស់សូម្បីតែអាត្មាអញគ្រាន់តែឮពាក្យថាកូនប៉ុណ្ណេះក៏មានចិត្តរីករាយទៅហើយអញ្ចឹងពាក្យថាកូននឹងប្រែថាអ្នកញ៉ាំងនៅហរតីនៃមេដាបេដាឲ្យពេញអត្តណោមេត្តាបេតនាំងហត្តយ៉ាងពរេតិតិទៅជាបតតោជនឯណាដែលញ៉ាំងហរតីមេដាបេដាឲ្យពេញដោយសក្តីរីករាយដោយសក្តីសប្បាយជននោះលឲ្យឈ្មោះថាកូនអញ្ចឹងសូមឲ្យញាតិញោមកូនចៅប្រុសស្រីទាំងអស់ជាពិសេសត្រូវប្រពន្ធសំដែងថាអត្តានាំងឧបមង្កត្វាយើងស្រឡាញ់កូនរបស់យើងយ៉ាងណាម្ដាយរបស់យើងក៏ស្រឡាញ់យើងដូចគ្នាអ្វីអ្វីក្នុងលោកកើតព្រោះហេតុឃើញច្បាស់ក្រឡែតគុណម៉ែឪកូនរស់ធំឡើងត្រូវរកផ្លូវសងគុណម៉ែឪទើបត្រូវច្បាប់បើមិនបានសងគុណអ្វីធំដុំកុំតែស្រីមុំប្រែក្រឡាប់ចុះចេញពីផ្ទះមិនបានប្រាប់ប្រញាប់តាមប្រុសព្រោះស្នេហាចំណែកកូនប្រុសក៏ដូចគ្នាកុំធ្វើរឹកពីជាមនុស្សបាបផ្សាប្រកុលខ្លួនប្រានឲ្យស្រីស្រារោគផ្ដាច់សង្ខារចោលម៉ែឪម៉ែចិញ្ចឹមកូន4 10 20ឆ្នាំកូនបានធ្វើកម្មគេអាស្រូវចុះចេញពីផ្ទះបាត់ភ្លាមទៅតើឲ្យម៉ែឪនៅសល់អ្វីអញ្ចឹងញាតិញោមកូនចៅទាំងអស់ត្រូវដឹងគុណចំពោះលោកឪពុកលោកអ្នកម្ដាយបងនឹងថ្មក៏បន្ថែមប៉ុណ្្នឹងកណាអរព្រគុណលោកនាងប្រិមមអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីសំឡេងមនុស្សចាស់នីតិភ្ញៀវប្រចាំសប្ដាហើយយើងកំពុងតែធ្វើការពិភាក្សានេះដែលមានព្រះអង្គគ្រូមេត្តារកតាវិញប៊ុនរងនិមន្តពីវត្តពោក្នុងព្រះអង្គមុនចូលរួមជាភ្ញៀវប្រចាំសប្ដាដើម្បីធ្វើការបកស្រាយឬក៏បញ្យលពីបែបតាមបែបពុទ្ធសាសនាផងតាមបែបជាទូនាទីជាកតបកិច្ចរបស់កូនចៅតកតងទៅនឹងគុណម្ដាយខ្ញុំកណាមានជាចំណុចបន្តប្រកេនទៅកាន់គុណចាស់ដែរតកតងទៅនឹងបើយើងសង្កេតមើលទៅលើទូនាទីពុទ្ធសាសនានៅក្នុងការជួយគ្រប់គ្រងនិងអប់រំកូនចៅចំនួនក្រោយវិញឲ្យបានដឹងអំពីគុណម្ដាយនឹងយ៉ាងម៉េចដែរព្រះអង្គតែងតែទៅដូចជាទេសនាបាទឬក៏នៅក្នុងកម្មវិធីបុណ្យទានផ្សេងផ្សេងនឹងមានការអប់រំកូនចៅឲ្យមានការដឹងគុណអំពីឪពុកម្ដាយនឹងយ៉ាងណាមុនព្រះអង្គពោចម្រើនពោឲ្យតកតងចម្រើននេះគឺព្រះពុទ្ធសាសនាជាពិសេសគឺព្រះសម្មាសម្ពុទ្ធផ្ទាល់តែម្ដងពោ
ព្រះសម្មាសម្ពុទ្ធគឺព្រះអង្គតែងបង្រៀនសាវករបស់ព្រះអង្គបង្រៀននៅបរិស័ទឲ្យដឹងគុណមាតាបិតាពីព្រោះមាតាបិតានឹងគឺជាព្រះអរហន្តសម្រាប់កូនចៅប្រុសស្រីគឺជាទេវតាសម្រាប់កូនចៅប្រុសស្រីគឺជាគ្រូអាចារ្យសម្រាប់កូនចៅប្រុសស្រីអញ្ចឹងពពុទ្ធមិនដែលបង្រៀនឲ្យបរិស័ទដឹងគុណព្រះអង្គទេប៉ុន្តែព្រះអង្គទ្រង់បង្រៀនបរិស័ទឲ្យដឹងគុណមាតាបិតាសូម្បីតែព្រះសម្មាសម្ពុទ្ធផ្ទាល់នឹងក៏ដោយដែលអំណាចនៃការដឹងគុណចំពោះមាតាបិតានឹងឯងទៅធ្វើឲ្យព្រះសម្មាសម្ពុទ្ធបានត្រាស់ដឹងនូវសัพពញ្ញុតញ្ញាណអញ្ចឹងញាតិញោមត្រូវដឹងណាពូព្រះដ៏មានពភៈគឺព្រះអង្គទ្រង់សម្ដែងសរសើរនូវការដឹងគុណចំពោះឪពុកម្ដាយនឹងឯងរហូតដល់ទ្រង់សម្ដែងថាមនាលភិក្ខុទាំងឡាយបើភិក្ខុទាំងឡាយណាជាអ្នកដឹងគុណមាតាបិតាបើកូនចៅប្រុសស្រីណាគឺជាអ្នកដឹងគុណមាតាបិតាកូនចៅប្រុសស្រីនោះកំពុងដើរតាមស្នាមយុគុលបាទនៃព្រះសម្មាសម្ពុទ្ធជាម្ចាស់ពីព្រោះកតញ្ញូនឹងគឺជានិមិត្តរូបគឺជាបព្វភិយនៃមនុស្សល្អកតញ្ញូតាណឹងសពរិសាណឹងនិមិត្តំអញ្ចឹងកតញ្ញូនឹងគឺជានិមិត្តរូបគឺជាបព្វភិយគឺជាដំណើរនៃសប្បុរសទាំងឡាយពីព្រោះសប្បុរសរមែងឋិតនៅក្នុងកតញ្ញូនឹងកតវេទីអញ្ចឹងកូនចៅប្រុសស្រីទាំងឡាយគ្រប់រូបដែលមានធម៌កតញ្ញូដឹងគុណចំពោះមាតាបិតាហើយបានឈ្មោះថាជាសប្បុរសបានឈ្មោះថាជាសប្បុរសពពាក្យថាសប្បុរសគឺមនុស្សល្អនឹងឯងយើងតែងចង់ឲ្យគេហៅថាជាសប្បុរសជាបណ្ឌិតជាអ្នកចេះដឹងអញ្ចឹងលុះត្រាតែយើងមានធម៌កតញ្ញូពខ្ញុំកណ្ដាអាត្មាមើលនៅក្នុងសភៅចិនតកតងរឿងនៅសម័យខុងជឿនគេតែងឲ្យតម្លៃទៅលើអ្នកដឹងគុណណាស់កាលណាបើបុគ្គលណាគឺជាអ្នកដឹងគុណប្រកាន់ភ្ជាប់នៅកតញ្ញូតាធម៌គេតែងលើកឲ្យធ្វើធំឲ្យធ្វើធំបើពីព្រោះគេយល់ថាបើបុគ្គលដឹងគុណមាតាបិតាដឹងគុណអ្នកដទៃហើយគេរមែងមិនបំភ្លេចចោលនៅជាតិមាតុភូមិរបស់គេទេអញ្ចឹងគេឲ្យតម្លៃទៅលើអ្នកដឹងគុណបើនឹងអាត្មាកណ្ដាប្រថែមស្ដីប៉ុណ្្នឹងបងកណ្ដាអរគុណលោកនាងប្រិមមអ្នកស្ដាប់ជាទីមេត្រីប្រសិនបើចង់មានជាមតិយោបល់ឬក៏សំណួរនៅក្នុងកម្មវិធីយើងតាក់ទងទៅនឹងគុណម្ដាយសម្រាប់ជាពិសេសលោកតាលោកយាយអ៊ំពូមីងកំពុងតែតាមដានស្ដាប់ចង់ដឹងអំពីធរតាក់ទងទៅនឹងគុណម្ដាយបាទឬក៏ការគោរពយ៉ាងណាបន្ថែមទៀតដែលមិនទាន់ច្បាស់អំពីការបកស្រាយពីគុណចាស់ទេអាចចូលរួមនៅក្នុងកម្មវិធីបានដោយយើងមានលេខទូរស័ព្ទយើង3ខ្សែរងចាំបាទបងប្អូនលោកតាលោកយាយអ៊ំពូមីងគឺ01746062006 0888346202006និង010462006ឬក៏បាទបងប្អូនលោកអ្នកស្ដាប់ដែលកំពុងទស្សនាការផ្សាយផ្ទាល់ទៅលើផេកនៃវិទ្យុជាតិចំការជែកផេក Facebook ហ្នឹងគឺបាទដំបងកៅពី .70 FM អាចមានជាសំណួរនៅខាងក្រោមបានដូចគ្នាពីកម្មវិធីយើងនឹងប្រកេនទៅកាន់គុណចាស់ដែលនៅក្នុងបន្ទប់ផ្សាយតែម្ដងដើម្បីធ្វើការបញ្យលតកតងទៅនឹងទាំងផ្នែកបាទសាសនាបាទឬក៏ទូនីតិភារកិច្ចរបស់គុណចៅអំពីគុណម្ដាយឪពុកម្ដាយរួមបាទតែម្ដងខ្ញុំកណាក៏បន្ថែមនៅសំណួរតកតងទៅនឹងបាទយើងមើលឃើញអំពីឪពុកម្ដាយគាត់មានការខិតខំបាទតាំងពីហើយគាត់បានចាប់ដៃគ្នាបង្កើតជាគ្រួសារហើយរហូតដល់ពេលដែលគាត់ចាស់ទៅបាទនៅពេលដែលគាត់ចាស់ទៅថាតើនៅពេលបច្ចុប្បន្ននឹងគុណចាស់តែងតែសង្កេតឃើញថាពួកគាត់មួយចំនួននឹងមានភាពល្អប្រសើរក្នុងការយកចិត្តទុកដាក់ហើយមួយចំនួនទៀតដែលគាត់មិនបានអ្នកយកចិត្តទុកដាក់ជាពិសេសដូចជាការគាត់នៅពេលដែលគាត់ធ្វើបន់បាទអ្នកខ្លះគាត់មានមួយចំនួនខ្លះចឹងទៅគាត់នៅពេលដែលមានអាយុជីវិតឪពុកម្ដាយរស់នៅគាត់អត់ស្ទាត់បានគិតគូរទេប៉ុន្តែនៅពេលដែលគាត់បានបាត់បង់អញ្ចឹងទៅទើបគាត់ធ្វើជាកម្មវិធីផ្សេងៗឬក៏យកគេហៅថាតាមបែបប្រពៃណីទំនៀមទម្លាប់អញ្ចឹងទៅត្រង់ចំណុចនេះគុណចាស់សង្កេតឃើញយ៉ាងណាដែរហើយមានការអប់រំទៅដល់ប្រិមិត្តលោកអ្នកស្ដាំថាតើយើងធ្វើយ៉ាងម៉េចធ្វើបន់ជាមួយនឹងអ្នកដែលគាត់គេថាព្រះរស់បើកំពុងតែនៅមានហូបបានសម្រាប់បាននោះនិមន្តព្រះអង្គពោតកតងរឿងចំណុចហ្នឹងគឺមានការយល់ខុសច្រើនពេលខ្លះនៅពេលដែលម្ដាយឪពុកពាក្យខ្មែរគេថាមាត់គាត់នៅចំហ
បំពង់កនៅអើទៅຫມាត់នៅចំហបំពង់កនៅឈោភ្នែកនៅមើលឃើញយ៉ាងអត់សូវអត់សូវឲ្យតម្លៃគាត់ទេប៉ុន្តែនៅពេលដែលគាត់ស្លាប់ទៅយើងចាប់ផ្ដើមឲ្យតម្លៃគាត់មានការសែនប្រេនអីអាហ្នឹងតាមប្រពៃណីយ៉ាងទៅបងប៉ុន្តែរឿងអ្វីដែលសំខាន់គឺព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សរសើរបុណ្យខែភ្លឺបងនៅក្នុងសង្គហធរទាំង5ដែលកូនចៅប្រុសស្រីត្រូវសង្គ្រោះមាតាបិតាពីព្រោះនៅក្នុងបតសោតហ្នឹងគឺព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងថាមាតាបិតាដែលប្រាថ្នាចង់បានកូនដោយហេតុ5យ៉ាងបងហេតុ5យ៉ាងទី1គឺនៅពេលដែលគាត់ចិញ្ចឹមបីបាច់ថែរក្សាកូនហើយគាត់តែងសង្ឃឹមថានៅពេលដែលគាត់ចាស់ទៅនឹងបានកូនចៅប្រុសស្រីចិញ្ចឹមទំនប់បំរុងគាត់វិញមានន័យថាកាលពីកូននៅតូចម្ដាយឪពុកចិញ្ចឹមបីបាច់ថែរក្សាកូនដោយបច្ច័យណានៅពេលដែលម្ដាយឪពុកចាស់ទៅកូនចៅប្រុសស្រីត្រូវចិញ្ចឹមបីបាច់ថែរក្សាគាត់ដោយបច្ច័យនៅវិញមានបាយទឹកនំចំណីបច្ច័យលុយកាក់យ៉ាងទៅបងនឹងទី1ទី2នៅពេលដែលម្ដាយឪពុកមានកិច្ចធុរៈបងកិច្ចចាំងនៃសង្គ្រេសាមីនៅពេលដែលម្ដាយឪពុកមានកិច្ចធុរៈមានការរវល់សង្ឃឹមថាកូនចៅប្រុសស្រីនឹងជួយកិច្ចការគាត់វិញទី3កុលវង្សសង្ឃតបេសាមីសង្ឃឹមថាកូននឹងនៅជួយទ្រទ្រង់វង្សត្រកូលឲ្យឋិតថេរអាចារ្យកាលទៅក្រោយពីគាត់ស្លាប់ទៅនៅមានកូនតពុយតពងហើយទី4គឺទីយាយជាងបដិបច្ចាមិសង្ឃឹមថាកូននឹងបដិបត្តិខ្លួនឲ្យសមគួរទៅទូនគេមរតកដែលម្ដាយឪពុកខំប្រឹងប្រែងរកមកហើយសក្តីប្រាថ្នាទី5តក្កិណង្គអនុប្រទេសសាមីនៅពេលដែលម្ដាយឪពុកស្លាប់ទៅសង្ឃឹមថាកូនចៅប្រុសស្រីធ្វើបុណ្យតក្កិណាអនុប្រទានឧទ្ទិសផលបញ្ជូនទៅឲ្យគាត់ក៏ប៉ុន្តែអ្វីដែលសំខាន់គឺបុណ្យខែភ្លឺនៅពេលដែលម្ដាយនៅរស់ឪពុកនៅរស់ហ្នឹងយើងត្រូវយកចិត្តទុកដាក់ចិញ្ចឹមបីបាច់ថែរក្សាគាត់មានមនុស្សច្រើនណាស់ញាតិញោមដែលមាននៅវបដិសរីក្តៅកាហាយស្ដាយក្រោយកាលពីម្ដាយនៅរស់អត់បានចិញ្ចឹមគាត់ពីព្រោះវបដិសរីនឹងមាន4ខ្ញុំណាស់ថាជាបាយតិចចុះកាស្ដាយក្រោយទី1នៅពេលក្មេងរៀនយកនៅចំណេះវិជ្ជាពេលដែលវ័យសិក្សារៀនសូត្រមិនប្រឹងប្រែងសិក្សារៀនសូត្រដល់ពេលពេញកំឡោះពេញកំមុំទៅចាប់ដើមស្ដាយក្រោយនឹងទី1ទី2វ័យនៅរត់ទ្រព្យសម្បត្តិបានកម្លាំងនៅមានអាចស្វះស្វែងរត់ទ្រព្យសម្បត្តិបានមិនប្រឹងប្រែងទេដល់ពេលចាស់ទៅអង្គុយស្ដាយក្រោយមើលគេលេខលក់លេខលក់ហ្នឹងទៅពោទី3ម្ដាយឪពុកនៅរស់រៀនមានជីវិតយើងមិនបានចិញ្ចឹមបីបាច់ថែរក្សាទំនុកបំរុងគាត់ទេនៅពេលដែលគាត់ស្លាប់ទៅទើបយើងស្ដាយក្រោយទី4នៅអាចធ្វើបុណ្យកើតបំពេញកុសលកើតយើងអត់ទេដល់ពេលចាស់ជាប់នឹងទេនឹកស្ដាយក្រោយទៅវត្តកុំកើតអីកុំកើតទៅអញ្ចឹងចំណុចទី4ហ្នឹងមានមនុស្សច្រើនណាស់ដែលមានការស្ដាយក្រោយពេលដែលម្ដាយនៅរស់ឪពុកនៅរស់មិនបានចិញ្ចឹមបីបាច់ថែរក្សាគាត់ពេលគាត់ស្លាប់ទៅចាប់ដើមស្ដាយក្រោយហើយស្ដាយក្រោយមានប្រយោជន៍អីទៀតញាតិញោមបុរាណថាម៉េចត្រូវធ្វើបុណ្យខ្នើតម៉ែអ៊ូស៊ីកើតកំពុងស្រេកឃ្លានម៉ែអ៊ូរស់នៅកូនត្រូវធ្វើទៀនបំបត្តិក្តីឃ្លានហៅធ្វើបុណ្យខ្នើតហៅបុណ្យខែភ្លឺកុំចាំគាត់ឈឺបរិភពលែងកើតជូនគាត់កាលជាហៅធ្វើបុណ្យខ្នើតគាត់បរិភពកើតបានជាងរណោចលុះបាត់ជីវិតបុណ្យខែងងឹតដោយថ្ងៃ10រោចកូនចៅទាំងឡាយយកបាយឲ្យខ្មោចម៉ែឥតប្រយោជន៍ខ្មោចណាចេះស៊ីអញ្ចឹងយើងច្រើនតាខ្ញុំកណាអាត្មានិយាយមិនមែនថាប្រអាប់អីទេញាតិញោមពេលខ្លះពេលសែនចិនខ្ញុំកណាអាត្មាចេះសំណោះចេះសំណោះមិនថាម៉េចទេណាដល់ពេលដែលឃើញជ្រូកខ្វៃឃើញទាខ្វៃឃើញមន់ទឹមរៀបពេញភ្នោនឹងចេះសំណោះថាំងបើសិនជាម៉ែនៅរស់ពុកនៅរស់បានជ្រូកខ្វៃអញ្ចឹងនឹងគាត់សប្បាយចិត្តប៉ុណ្ណាបងណាប៉ុន្តែពេលដល់ស្លាប់ទៅបានទៅរៀបគ្នានឹងសែនតណ្ឡុតធូបហ្នឹងគេយកមកហូបអស់អញ្ចឹងអ្វីដែលសំខាន់ហ្នឹងគឺម្ដាយឪពុកនៅរស់ហ្នឹងឯងដែលកូនចៅប្រុសស្រីគាត់3ចិញ្ចឹមបីបាច់ថែរក្សាគាត់ពេលព្រោះស្លាប់ទៅហើយយើងមើលអត់ឃើញទេបុរាណថាបុណ្យខែភ្លឺនិងបុណ្យខែងងឹត
ម៉ែអ៊ូននៅរស់ទុកដូចជាខែភ្លឺយើងជូនគាត់ទៅទំនប់បំរុងគាត់ទៅគាត់បានពិសារទៅយើងមើលឃើញដល់គាត់ស្លាប់ទៅហើយទៅទៅឲ្យគាត់នឹងបានដល់មិនដល់អាត្មាអ្នកទេសនៅសំដែងក៏មិនដឹងអញ្ចឹងអ្វីដែលសំខាន់សូមលើកទឹកចិត្តគ្រប់ត្រួតញាតិញោមឲ្យដឹងគុណមេដាបេដាពេលដែលគាត់នៅរស់នឹងឯងប៉ុណ្ណាគណៈអបគុណលោកនាងប្រិមមនស្ដាប់ជាទីមេត្រីនៅក្នុងកិច្ចពិភាក្សាយើងតាក់ទងទៅនឹងគុណម្ដាយដែលកំពុងតែពិភាក្សានៅបន្ទប់ផ្សាយនៃវិទ្យុជាតិចំការជែកនៅក្នុងកម្មវិធីសំឡេងមនុស្សចាស់នៃទីភ្នៀវប្រចាំសប្ដាហ៍តាក់ទងទៅនឹងកម្មវិធីយើងឃើញថាកន្តគីហើយមកដល់ចុងបញ្ចប់ប៉ុន្តែខ្ញុំកណាមានជាសំណួរបន្តដែរហើយយើងបន្តពីដឹងអំពីកិច្ចការងារផ្សេងផ្សេងជុំវិញកូនចៅក្នុងការដឹងគុណខ្ញុំកណ្ដាប្រកែកជាសំណួរបន្តដែរតាក់ទងទៅនឹងថាតើកូនចៅគួរតែមានការតបស្នងសងគុណទៅដល់ម្ដាយវិញឪពុកម្ដាយវិញនឹងយ៉ាងដូចម្ដេចដែរព្រះអង្គមុនតាក់ទងនៅក្នុងសំណួរនោះហាក់ដូចជន់អាត្មាលើកឡើងមិញផងអាត្មាមិនអភ័យទោសដោយសារមិនបានមើលប្រូក្រាមច្បាស់តាក់ទងរឿងការដឹងគុណញាតិញោមដោយសារពេលខ្លីអាត្មាមិនលើកអីច្រើនទេផងការដឹងគុណអាត្មាសូមនិយាយបែបប្រធរនៅក្នុងនៃប្រធរនឹងការដឹងគុណនឹងលោកចៃចេញជា2ទី1គេហៅថាលោកយៈឧបដ្ឋាលោកយៈឧបដ្ឋានគឺបានដល់ការឧបត្ថម្ភចិញ្ចឹមបីបាច់ថែរក្សាគាត់ទៅតាមពោបានដល់បច្ច័យ4ពោដូចថាលើកឡើងចឹងមានបណ្ឌបត្តបច្ច័យសេនាសនៈបច្ច័យគិលានភេសជ្ជៈបច្ច័យនិងជ័យវរៈបច្ច័យអានឹងគឺជាកតបកិច្ចដែលកូនចៅប្រុសស្រីគាត់បីចិញ្ចឹមបីបាច់ថែរក្សាគាត់អានឹងមិនអាចអត់បានទេពីព្រោះកាលណាបើគាត់ចាស់ទៅញាតិញោមដឹងអាត្មានៅសុខខ្មែរអាត្មាសង្វេគមែនតើបងនៅពេលដែលឃើញម្ដាយឪពុកខ្លះត្រូវកូនបោះបង់ចោលនៅស្រុកយើងអត់ទាន់មានមណ្ឌលចាស់ជរាអីដូចច្រើននៅថៃឯងនៅថៃគេអាត្មាឃើញនៅថៃនៅពេលដែលអ្នកណាដែលកូនគេបោះបង់ចោលឬមិនមានកូនមានចាស់គេមានមណ្ឌលចាស់ជរាគេមួយហើយរត់គេឧបត្ថម្ភឲ្យគេមានប្រាក់មូលនិធិអីគេគេអាចរែងគេរែងបានទាំងទៅប៉ុន្តែស្រុកយើងអត់ទាន់មានទេអញ្ចឹងអ្វីដែលសំខាន់សូមឲ្យកូនចៅប្រសិទ្ធគិតយើងគិតថាម៉េចប្រសិនណាបើយើងមិនដឹងគុណម្ដាយឪពុកយើងមិនចិញ្ចឹមបីបាច់ថែរក្សាយើងយើងកុំសង្ឃឹមដល់កូនចៅយើងជំនាន់ក្រោយកុំសង្ឃឹមពេលខ្លះអ្នកខ្លះចាទៀមទៀងម៉េចក៏កូនខ្ញុំមិនដឹងគុណខ្ញុំតែកូនខ្ញុំមិនដឹងគុណខ្ញុំសួរថាយើងហ្នឹងបានធ្វើអ្វីខ្លះដើម្បីជាគំរូដល់កូនចៅប្រុសស្រីហើយឬនៅដូចបត់យកកាយយើងមិញហ្នឹងហ្នឹងកាលណាបើយើងមិនដឹងគុណម្ដាយឪពុកយើងហើយអាចតែកូនចៅប្រុសស្រីយើងវាយកគំរូតាមនឹងពាក្យខ្មែរណាប្រយ័ត្នពាក្យឆ្លងក៏ណាសម្បីសម័យព្រះក៏មានដែរប៉ុមានរឿងរ៉ាវជាប់ប្រហែលនឹងដែរប៉ុអញ្ចឹងអ្វីដែលសំខាន់គឺកូនចៅប្រុសស្រីទៅចិញ្ចឹមគាត់ឲ្យគាត់រស់ហើយមួយទៀតគឺធម្មឧបដ្ឋាចិញ្ចឹមផ្លូវកាយឲ្យมันគឺវាមិនមែនចប់ត្រឹមនឹងទេញាតិញោមត្រូវចិញ្ចឹមផ្លូវចិត្តគាត់ពេលខ្លះយើងចិញ្ចឹមផ្លូវកាយទំនុកបំរុងតាមផ្លូវកាយប៉ុន្តែអត់សូវចិញ្ចឹមគាត់ទេពេលខ្លះអង្គតមានលុយឲ្យគាត់អីឲ្យគាត់ប៉ុន្តែអត់ចិញ្ចឹមផ្លូវចិត្តគាត់ជួនណាពាកសម្ដីតគោះបោះបោកពេលព្រោះមនុស្សចាស់នេះចិត្តច្រើនណាស់ញាតិញោមដូចកូនក្មេងយ៉ាងឯងកូនក្មេងយើងតែងតែលួងគាត់លួងក្មេងឲ្យហូបបាយគាត់ងងឲ្យយើងលួងគាត់មនុស្សចាស់ដូចគ្នានៅពេលចាស់ទៅដូចកូនក្មេងអញ្ចឹងត្រូវការថ្នាក់ថ្នមគាត់យកចិត្តទុកដាក់នឹងគាត់អាហ្នឹងទៅជាការល្អទៅថ្នមទឹកចិត្តគាត់ណាញាតិញោមកុំអាងលុយអាងមានលុយចិញ្ចឹមគាត់អាងមានអីយើងចេះតែប៉ាតណាប៉ាតណីទៅវាធ្វើឲ្យអាសក្តីល្អពេលខ្លះទៅបណ្ដាឪពុកខ្លះគាត់ពិបាកចិត្តបាក់ចិត្តរឿងកូនមិនអ្វីដែលសំខាន់ថ្មក៏ចង់លើកថាតាក់ទងរឿងអ្វីដែលសំខាន់ហ្នឹងគឺពិបាកចិត្តបំផុតនៅពេលដែលកូនចៅប្រុសស្រីហ្នឹងមានរឿងរ៉ាវជាមួយគ្នាអានឹងបើតាមខ្ញុំបណ្ដាអាត្មាចោះទៅសួរគាត់ណាសាកសួរទៅគាត់ថារឿងដែលពិបាកចិត្តបំផុតនៅពេលដែលកូនបង្កើតបងប្អូនឆ្លោះគ្នានេះនៅពេលដែលកពៅទៅឆ្លោះឧបមាថាបងឆ្លោះមកប្អូនឆ្លោះមកប្អូនទៅប្តឹងម៉ែអូអាបងនឹងវាអញ្ចេះអាប្អូននឹងវាអញ្ចេះឲ្យម៉ែកាត់ក្តីហើយម៉ែទៅកាត់ឯណាពាក្យខ្មែរថាបាតដៃក៏សាច់ក្នុងដៃក៏សាច់អញ្ចឹងគាត់ពិបាកចិត្តណាអញ្ចឹងយើងត្រូវមានការសាមគ្គីគ្នាបើយើងមិនបានចិញ្ចឹមបីបាច់ថែរក្សាអ្វីគាត់ឲ្យធំដុំក៏ដោយប៉ុន្តែធ្វើយ៉ាងណារក្សាទឹកចិត្តគាត់ឲ្យល្អអានឹងគឺជាការប្រសើរណាស់អានឹងយើងកុំតាំងតល់តាជូនលុយម៉ែតល់អីមិនមែនទេបងដូចថ្មលើកឡើងអញ្ចឹងអ្វីដែលសំខាន់បើយើងគ្មានលុយកាក់ជូនគាត់ទេគ្មានបាយទឹកជូនគាត់ទេយើងត្រូវរក្សាទឹកចិត្តគាត់ឲ្យល្អអានឹងគឺពាក្យចុងក្រោយហើយបើតាមធម៌វិញគឺបើម៉ែមិនតន់មានសិលទេ
ដឹកនាំក៏មានសិលបើម៉ែមិនតន់មានសទ្ធាទេដឹកនាំម៉ែមានសទ្ធាបើម៉ែមិនតន់មានការបរិច្ចាគទានទេដឹកនាំម៉ែមានការបរិច្ចាគទានបើម៉ែមិនតន់មានបញ្ញាទេដឹកនាំក៏មានបញ្ញាអញ្ចឹងធម៌ឲ្យត្រូវសង្គ្រោះម្ដាយចិញ្ចឹមនឹងសង្កហធម៌មាន5ហើយនឹងធម៌4ទៀតហ្នឹងគឺជាការសង្គ្រោះគាត់នឹងខ្ញុំណាថ្មស្គាល់ណាប្រកេនអស់ជូនបងប៉ុណ្ណឹងបងគណាអបគុណបិសាទៅខ្លីបាទគណាដោយសារតែពេលវេលាបានមកដល់ចុងបញ្ចប់ទៅហើយនៅក្នុងនីតិភ្ញៀវប្រចាំសប្តាហ៍នៃកម្មវិធីសំឡេងមនុស្សចាស់នៅពេលនេះសម្រាប់លោកនាងប្រិមមអ្នកស្ដាប់លោកតាលោកយាយអ៊ំពូមីងបានដឹងហើយអំពីការបកស្រាយជូនឬក៏បញ្យលអំពីគុណចាស់តកតងទៅនឹងគុណម្ដាយនៅក្នុងធម៌តាមបែបពុទ្ធសាសនាឬក៏ជាទូនីតិនៅក្នុងការអនុវត្តតបស្នងសងគុណនៅក្នុងពេលបច្ចុប្បន្នសម្រាប់កូនចៅម្នាក់ៗដែលជាទូនីតិនៅក្នុងការថែរក្សាថែទាំឪពុកម្ដាយដែលគាត់ឈានចូលវ័យចាស់ស្របពេលដែលកាលពីក៏យើងនៅក្មេងក៏បែរគាត់បែកបាច់ថែរក្សាអញ្ចឹងហើយមានការតបស្នងសងគុណទៅវិញទៅមកបាទតកតងទៅនឹងគុណម្ដាយឪពុកម្ដាយនេះបាទដោយសារតែកម្មវិធីយើងបានមកដល់ទីបញ្ចប់ខ្ញុំកណាសូមអរគុណសម្រាប់គុណចាស់ដែលមុនចូលរួមខ្ញុំកណាសូមក្រាបថ្វាយគុំលាហើយក៏សូមអរគុណលោកនាងប្រិមមអ្នកស្ដាប់តាមដានស្ដាប់កម្មវិធីផ្សាយពីវិទ្យុជាតិចំការជ័យនៅក្នុងកម្មវិធីសំឡេងមនុស្សចាស់សម្រាប់ពេលនេះខ្ញុំសូមខ្ញុំកណានិងខ្ញុំបាទសូមអរគុណសូមជម្រាបលា